ថ្ងៃនេះជាថ្ងៃល្អវេលាល្អបាទ congratulation គុណមានអារម្មណ៍មិនដែរគុណមើល ថ្ងៃហ្នឹងគឺជាថ្ងៃ graduate របស់កូនសិស្សលោកគ្រូអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តជាខ្លាំងបានជួបសំណាក់សិស្សនិងលោកគ្រូទាំងអស់នៅក្នុងមហាវិទ្យាល័យ Belty ចំពោះអាត្មាភាពផ្ទាល់ក៏មានសេចក្តីរំភើបរីករាយដែលបានជួបលោកគ្រូហើយការខិតខំប្រឹងប្រែងរយៈពេល4ឆ្នាំវាទទួលបានលទ្ធផលដូច្នេះថ្ងៃនេះជាជាថ្ងៃទីថ្ងៃពិសេសមួយដែលយើង4ឆ្នាំមានតែម្ដងគ្រូ ស្គាល់លោកគ្រូឈ្មោះអីលោកគ្រូឈ្មោះអីមើលមើលទៀត ខាត់យឿន ណែឈ្មោះនេះ លោកគ្រូកាមេរ៉ា តែទៅដល់ឡើង podcast មកទៅអត់ស្គាល់ទេគេអរគុណអាណា ចាំឈ្មោះ ឆែកឆែកសភាមួយឆែកសភាមួយ មានចំណាប់អារម្មណ៍មិនខ្លះគុណថ្ងៃពិសេសអញ្ចឹង អឺតាមអាត្មាគឺសប្បាយចិត្តមែនទែនលោកគ្រូលោកគ្រូបានទទួលអាជ្ញាប័ត្រថ្នាក់បញ្ញាបត្រពិតជាសប្បាយចិត្តមែនទែន ស្គាល់លោកគ្រូឈ្មោះអីលោកគ្រូឈ្មោះ ខាត់យឿន តែអត់ស្គាល់ឈ្មោះគ្រូតែគុណភេរ៉ាន់មុនញោមអឺមកអត់ញោមស្រីញោមប្រុសអត់មកទេណាអញ្ចឹងចេញមកទៅឆាន់មកដាច់ចង្ហាន់គុណទេក៏បាយអរគុណច្រើនគុណ